នៅលើភ្នំគូលែនមកជិតវត្តប្រក្រាលនៅទីខាងលើពើតបឲ្យសៃនៅកណ្ដាលព្រៃហត់ទI'm going to move you down about 5 minutes.